អាអ្នកបោះផ្ទះនេះថ្ងៃលក់គ្រឿងនាឡិកា Christmas tree ណាចង់ទិញនេះតម្លៃនេះ400ដុល្លារមកខុសកោយកតែអត់មានកាក់ទៅអីឆ្នាំខ្ញុំជួយអត់តែហ្នឹងដល់ដាក់កាក់មួយអញ្ចឹងបានបានវ៉ោអូអូហ្នឹងឯនេះលក់គ្រឿងថ្ងៃលក់គ្រឿងនាឡិកាស្អីស្អីបងប្អូនស្អីគេនេះមួយប៉ុន្មាន230យកមួយអាអ្នកបោះផ្ទះនេះសាច់នេះបងប្អូនមើលតើនេះ5499ទៀតបាទនេះឯងនេះក៏អាំងសាច់ដែរបាទនេះអាំងរបៀបបុរាណថោកទេ1799.3 ហើយនេះខោអាវលក់ខោអាវមិនមែនខោអាវទៅជូតទេបងប្អូននេះល្អបងក៏បានដែរវាដាក់លក់យ៉ាងមួយហើយអត់មានលក់របស់ប៉មទេស្រុកនេះបងប្អូនតែផ្លាគឺផ្លាហើយបាទនេះធំមី37 38រៀលអានេះឡាខូស្ទេ70រៀលចាលូកំពើមករបស់នៅនេះគឺវាអត់លក់ថ្លៃមកលក់ថោកថោកសាច់កងបងប្អូនណាແລະបោកហើយអូនោះកកងបងប្អូននេះឯងគេហៅថានេះ lobster បងប្អូននេះតម្លៃវា lobster តែវាទូចទេបងប្អូននេះដៃជើងផិនវាដៃជើងផិន lobster ក្តាមបងប្អូនស្វាយអត់មានមកវានេះទេបងប្អូនមកពីរដ្ឋផ្សេងមកពី Queensland ឬក៏ស្អីជេកហើយឈើប៉មអានេះពេញប៉ោះប៉ោទៅលងស្វីបាទអានេះលប៉ោដែរលោកមកមកហើយទៀតនេះច្រើនណាស់នេះបើដេកខេកអីវិញណាទៅកុំមកអង្គសនីនេះកាប់ហើយស្រាច់កម្លាំងនេះចង់ក្បែរ50រៀលនេះកាប់ហើយសារបងប្អូនហ៎ម្ដងទៀតហ៎ស្អីគេហ្នឹង100ឆប់5អានេះថ្ងៃទីនេះថ្ងៃទីម៉ាន4ខាងនោះដុំដុំបងប្អូនអានេះមន់បងប្អូនគេចង់ទិញចង់អីបងស្រុកនេះបងប្អូននេះអនាម័យខ្ពស់ណាស់តែយកចេញពីទូទៅកកតែ4ម៉ោងឲ្យកវត្តចោលតែហ្មងអត់ដ
ឲ្យស៊ីបើអត់ពុកស្អីក៏មាននៅក្នុងនេះប្លាក់ហើយក៏មានសាច់មួយស្មាមួយហើយយកទៅអានេះដុំដុំហ្មងបងប្អូនស្អីយកទៅធ្វើចាស់សាច់ជូបសាច់តិចវាបងប្អូនដុំដុំអ្នកណាចង់យកទៅធ្វើអីព្រោះឥឡូវគ្រីស្មាស់ចឹងគេគេចិត្តពេញស្អីស្អីបាទនេះត្រីសាយមិននេះហើយដែលគេស៊ីជាមួយហូជប៉ុននៅគេស៊ីឆៅបងប្អូននេះហើយអានេះក៏គេហៅថាហ្វៀលិតគេយកស្អឹងយកអីអស់ទៅចេញអស់ហ្នឹងបាទនេះឯងគេយកស្អឹងចេញអស់មានតែសាច់ហ្នឹងយើងចង់តិចអាមូលក៏បាទនេះ snap ផងនេះអាមូលសាច់ស្អីសាច់ស្អីយើងចង់យកទៅអាំងខ្លួនយើងហ្នឹងនេះគេកាត់ហ្នឹងសាច់គោសាច់គោតែគេមានតែរ៉ូឡៃអូឆៅឆៅយើងទៅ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 យើងទិញទៅញ៉ាំតែម្ដងដើរមួយថ្ងៃសពអីផងហូបអីហូបអីអាចារ្យនេះគេធ្វើឲ្យយើងគេធ្វើឲ្យយើងញ៉ាំសាកមកលក់មួយទៅលក់មួយលក់អូចាំតែជីសុំមកតែស្លាប់នេះកន្លែងក៏គេឲ្យគេលក់ដែរបាទមើលអ្នកលក់មានធំមកបងប្អូនចង់មួយឯងតែគឺខាងនេះទូត្រជាក់បងប្អូនគ្រឿងប៉ៅកម្លាំងម៉ៃឡូបងប្អូនស្គាល់ម៉ៃឡូដាក់រុំឲ្យម្ហូបស្រស់បាទអើយើងចឹងថងសារ៉ាំនៅទៅណាវាស្គាល់ដាក់នៅទៅណាខ្លាញ់ស្គាល់ដល់គាត់កណ្ដាស់ប្រគុណនោះគាត់ណាដាក់ប្រគុណមិនជាហៀងមិនChristmas tree បងប្អូនណាចង់ទិញនេះតម្លៃនេះបងប្អូននេះ400ដុល្លារ